Sông chun rương Prim bay nẹ đàn đàm sợi mẹ thơ bà bùn Chỉ rương bây nẹ tiên khám ái Ôm nạ đòi nhìn khá nhóm tà ra Mẹ nẹ tiên mùi thà Prim mẹ nẹ chmù thà tân sva mây Mẹ nẹ con sợi mẹ chmù thà nếng môn tia vật tây Rụp chào mô lông bò lò lỡ lên Sợi tiếng buông Khám miên sợi nà Prip tâm sma lời Bảo bỏ nà khơi nhìn ní Tài anh ta sợ lạnh Trong bàn, nên thua chi bà bùn cực cực này. Hỡi, bà ập bộng mặt đài, ai thật đầy đàn đăng đòi priêm tân sva mây chi ập bộng. Priêm nút mình bồm ai đòi nẹ chôl, tờ đầy đàn đăng ọc nụ lai. Châm nê ra ca gọi mọ. Mình priêm bay nẹ nâng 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 cô nụ đài. Sắp ta chi cầm lọ, mình rụp riêng ọ lạ hai chết xa là xa cực này. Priêm nẹ chi mua thà, vị chia cơ xây. ព្រាមនៈទៀតឈ្មោះថាវិជ្ជាសិទ្ធោព្រាមនៈទៀតឈ្មោះថាវិជ្ជាស្វាមីព្រាមទាំង3នាក់នេះប្រាប់ឪពុកម្ដាយចូលទៅស្ដីដណ្ដឹងនាងមន្តទេវតីកូនស្រីតិនស្វាមីព្រាមដូចគ្នាតិនស្វាមីព្រាមមិនឲ្យកូនស្រីទៅព្រាមណាឡើយព្រោះគិតឃើញថាបើឲ្យទៅម្នាក់មុខជាពីរនាក់ទៀតនឹងខឹងលុះចំណេរតមក ពួកព្រាមកំឡោះកំឡោះទីច្រើនដែលស្រឡាញ់ចង់បាននាងមន្តទេវតីធ្វើជាប្រពន្ធរកគ្នានោះក៏ទៅចោមរោមនិយាយចែចង់នាងមន្តទេវតីតាមអំពើចិត្តរៀងខ្លួនឯនាងមន្តទេវតីដឹងថាពួកព្រាមកំឡោះចោមរោមស្រឡាញ់ខ្លួនដូច្នេះក៏កាត់ទុកក្រៀមក្រំទៅជាឈឺរិញរៃស្គមស្កាំងតតែខ្សែជីវិតទៅឪពុកម្ដាយក៏ធ្វើបន់ខ្មោចកូនស្រីនោះតាមទំនៀមឯព្រាមទាំង3នាក់ ដោយចេញឈ្មោះខាងដើមដែលស្រឡាញ់ចង់បាននាងមន្តទេវតីជាប្រពន្ធគ្រប់គ្នានោះការបបបានដឹងដំណឹងថានាងមន្តទេវតីខ្សែជីវិតទៅហើយក៏នៅតែជាប់ចិត្តអាឡោះអាឡៃនាងនោះឥតភ្លេចម្ល៉េះហើយព្រាមឈ្មោះថាវិជាកេសីក៏បានប្រមាយប្រមូលឆ្អឹងធាតនាងមន្តទេវតីយកទៅកប់នៅព្រៃមួយហើយទួញយំចាំយីមល្បាតរៀងទៅឯព្រាមឈ្មោះថាវិជាសធោ ហេតុតែមានចិត្តអាឡោះអាឡៃនាងពេកក៏ទៅយំបោកខ្លួនប្រានប្រះដេកនៅនៀលនៅនឹងភ្នោខ្មោចនាងនោះឯងចំណែកឯព្រាមឈ្មោះថាវិជាស្វាមីក៏កាត់ទុកសង្រេងសង្រៃឥតស្បាយសោះម្ល៉េះហើយក៏ដើរទៅពឹងពាក់សំណាក់អាស្រ័យនៅនឹងព្រាមម្នាក់ឈ្មោះថារុចិស្វាមីលើកដៃសំពះសូមរៀនសិលសាស្ត្រមុនអាគមវិជ្ជាការ ឯរុចិស្វាមីព្រាមជាគ្រូអាចារ្យអាណិតក៏បង្រៀនឲ្យវិជាស្វាមីព្រាមឲ្យចេះសិលប្រោះនិងសិលជប់ពូកែឈប់ឆាប់ដូចចិត្តលុះវិជាស្វាមីព្រាមកំឡោះរៀនវិជាសាស្ត្រចេះមុនប្រោះជប់ស្រេចហើយក៏សំពះលារុចិស្វាមីព្រាមជាគ្រូវល់មករកព្រាមពីរនាក់ហើយក៏នាំគ្នាទៅដល់ភ្នូខ្មោចនាងមន្តទេវតីប្រមូលអស់ឆ្អឹងនាងនោះឡើង ទៅវិជាស្វាមីព្រាមបានសោតសែកមុនជប់ឆ្អឹងឲ្យរស់ជារូបរាងនាងនោះល្អប្រប្រៃឥតឆ្កងឡើងវិញព្រាមទាំង3នាក់យល់ថានាងមន្តទេវតីមានរូបឆោមលំពលល្អប្រសើរដូច្នេះក៏ឆ្លុះប្រកែកគ្នាដណ្ដើមយកនាងនោះជាភរិយារបស់ខ្លួនវិជាកសីថាអញយកឆ្អឹងនាងនេះទៅកប់នៅព្រៃស្មោសានហើយអញចាំយាមល្បាតឥតមានអ្នកណាជួយអញសោះ នាងនេះគួរតែបានជាភរិយាអញចំណែកឯវិជាសធោថាអញទៅទួញយំសោករក្សាភ្នូខ្មោចនាងនេះនៅឯព្រៃស្មោសានតាម្នាក់ឯងនាងនេះគួរតែបានមកជាភរិយារបស់អញវិជាស្វាមីក៏និយាយថាអញសង្វាតទៅរៀនសិលសាស្ត្រចេះហើយមកប្រោះឲ្យនាងនេះរស់ដោយដើមនាងនេះគួរតែបានជាភរិយារបស់អញ ព្រាមទាំង3នាក់ចុចចែកឆ្លោះប្រកែកគ្នាចង់យកនាងជាប្រពន្ធតែរៀងរៀងខ្លួនមិនដាច់ស្រេចក៏នាំគ្នាទៅដល់ចៅក្រមប្តឹងតាមដំណើរទីតីហើយសួរថាបើដូច្នេះតើនាងនេះគួរបានជាប្រពន្ធរបស់អ្នកណាចៅក្រមនឹងជំនុំជម្រះរឿងនេះមិនបានក៏នាំព្រាមទាំង3នាក់ឡើងក្រាបបង្គំទូលព្រះមហាក្សត្រតាមដំណើរសពគ្រប់ប្រការ ព្រះមហាក្សត្រទ្រង់ពិចារណាឆ្វេងយល់ក្នុងព្រះរាជហឫទ័យស្រេចហើយទ្រង់ក៏ត្រាស់ថាឯគុណព្រះស្ដែងទាំង3នាក់នេះសឹងប្រសើរគ្រប់គ្នាគួរជាឪពុកគួរជាប្តីគួរជាកូន
cứ vị chi sva mây đã ban chế sel sa pu kai chắp chắp mộc prọ niêng ới ruh rup lọ a đoi đam nu cu ban chi apuk chm nai vị chi satho đai nơ cham thai rasa khmoi niêng nu cu ới ban chi pdai khang vị chi kế sai đai min 70 bọ ban yok thiet niêng ta kop nu cu ban chi con niêng hong hát đơm đách ca ới ban chi con hát ta kế ban yok thiet niêng ta kop ôp ma đoi con lực khmoi ma đai hai yok thiệt mà đai ta cọp nấu ai pray small sa nụ anh hai đứa chứ nè trở ta tốt niên chì mà đai hong priêm tạc bày nẹ ban lưu bệnh bệnh tù đứa chứ nè hai có sốc chất cực nè krap thoai bằng cung tự tù bệnh bệnh tù này priêm hạc sát hai krap thoai bằng cung lia tớ lùm nấu tì tây bình hong